ដើរផ្សារឃើញជើងមាន់ធំធំល្អបងប្អូនមួយប្រអប់ហ្នឹង1គីឡូខ្ញុំទិញនៅ Woolworths ហ្នឹងណាបងប្អូនហើយ1គីឡូហ្នឹងគឺធំធំមែនទែនជើងមាន់ល្អមែនទែនណាបងប្អូនហើយនឹកឃើញមិនទេគឺចង់ញ៉ាំខជើងមាន់ព្រោះអីខានញ៉ាំខជើងមាន់យូរចឹងហើយក៏ទិញយកមកខជើងមាន់ទៅបងប្អូនព្រោះឲ្យឃើញធំល្អហើយមកដល់ហ្នឹងគឺខ្ញុំធ្វើមុនគេហ្នឹងគឺខ្ញុំកាត់កញ្ចក់ចេញឲ្យអស់កាត់ឲ្យអស់ទាំង1គីឡូហ្នឹងគឺខ្ញុំអត់ធ្វើច្រើនទេព្រោះអីនៅផ្ទះហ្នឹងអត់មានណាចូលចិត្តញ៉ាំទេហើយខ្ញុំគិតថាពេលខ្ញុំធ្វើហ្នឹងគឺខ្ញុំញ៉ាំតែម្នាក់ឯងទេមានអីដល់ពេលដែលធ្វើឆ្អិនហើយអ្នកដែលចង់ញ៉ាំហ្នឹងគឺកូនពៅរបស់ខ្ញុំតែម្ដងហើយខ្ញុំអត់ដឹងថាគាត់ចូលចិត្តញ៉ាំខជើងមាន់ទេព្រោះអីគាត់ពីអាយុ2ឆ្នាំហ្នឹងគឺគាត់ញ៉ាំជាមួយខ្ញុំដែរចឹងហើយអាពេលខ្ញុំធ្វើនេះគឺខ្ញុំចង់ញ៉ាំខ្លួនឯងឯងសាប់តែពេលហើយខ្ញុំសួរសាក់លោមើលលេងលេងថាកូនកូនចង់ញ៉ាំខជើងមាន់ទេហើយនិយាយខ្មែរទៅហើយគេថាគេសុំមើលសុំមើលដល់ពេលឃើញទៅគេថាគេចង់ញ៉ាំដែរហើយសត្វតែពេលញ៉ាំបងប្អូនហើយញ៉ាំច្រើនជាងខ្ញុំទៀតហើយ1គីឡូហ្នឹងបងប្អូនមានជើងមាន់ប្រមាណជើងមាន់ប្រហែលជា12ជើងមាន់អីហ្នឹង1គីឡូហើយបងប្អូនប្រអីធំធំអញ្ចឹងណាដល់ហើយគាត់គាត់ញ៉ាំគាត់ញ៉ាំអស់ពាក់កណ្ដាលបានហើយសាច់ដែលខ្ញុំបានញ៉ាំគឺញ៉ាំបានតិចគាត់ចង់ញ៉ាំច្រើនជាងខ្ញុំផងហើយលាងច្បាច់អំបិលឲ្យស្អាតណាជើងមាន់ណាហើយបន្ទាប់មកខ្ញុំទៅកឡោចស្ករហើយស្ករសម្រាប់ជើងមាន់1គីឡូគឺខ្ញុំដាក់ប្រហែលជា3 4ស្លាបព្រាបាយពេញពេញបងប្អូនហើយខ្ញុំកឡោចរាងក្រហមតិចមកតមកខ្ញុំដាក់ខ្ទឹមសខ្ទឹមសគឺខ្ញុំច្រាំតូចតូចផងហើយនឹងដំឲ្យបែកបែកប្រហែលជា3 4កពឹសទៀតដាក់ជាមួយនឹងផ្កាច័ន្ទកូរឲ្យឈ្ងុយហើយហើយបន្ទាប់មកខ្ញុំដាក់ទឹកត្រីកពោតទឹកត្រីដែលជាផលិតផលរបស់ខ្មែរយើង មានលក់នៅអូស្ត្រាលីដែរបងប្អូនហើយខ្ញុំដាក់ប្រហែលជាមួយស្លាបព្រាបាយពេញបន្ទាប់មកបានខ្ញុំចាក់ជើងមាន់ចូលហើយកូរឲ្យឈ្ងុយហើយខ្ញុំដាក់អំបិលមួយស្លាបព្រាបាយម្សៅស៊ុបមាន់កន្លះស្លាបព្រាបាយហើយម្រេចប្រហែលជាមួយស្លាបព្រាបាយដែរបងប្អូនហើយបន្ទាប់មកខ្ញុំដាក់ oyster sauce មួយស្លាបព្រាបាយដែរគឺទឹកប្រេងខ្យងបងប្អូនហើយខ្ញុំកូរឲ្យឈ្ងុយមកកូរឲ្យខ្ញុំបិទការ៉ូបមួយសន្ទុះគឺចេញទឹកពីជើងមាន់នឹងខ្លួនឯងហើយបងប្អូននេះដូចអញ្ចឹងណាងាស់ទុកឲ្យដាច់ទឹកឲ្យឈ្ងុយក្លិនគ្រឿងដែលខ្ញុំដាក់ហ្នឹងណាបងប្អូនហើយនេះបងប្អូនឃើញទេងាស់ឡើងផុយតែម្ដងនិយាយពីបើក្របឆ្នាំងនឹងមកអូយខ្ញុំខានញ៉ាំយូរហើយឈ្ងុយមែនតើណាបងប្អូនហើយខហ្នឹងគឺខ្ញុំអត់ធ្វើអីអញញ៉ៃបងប្អូនគឺងាយងាយមែនតើណាហើយបើសិនជាបងប្អូនទៅធ្វើដែរហ្នឹងបើចង់បានរសជាតិដិតជាងហ្នឹងអាចថែមថយគ្រឿងតាមនឹងបានណាបងប្អូនហើយដែលពិសេសហ្នឹងបងប្អូនឃើញវីដេអូនេះហ៎គឺកូនពៅខ្ញុំខ្ញុំមិននឹកស្មានថាគាត់ចេះញ៉ាំខជើងមាន់អីទេគឺខ្ញុំ surprise ខ្ញុំភ្ញាក់ផ្អើលមែនទេដែលគាត់ចេះញ៉ាំអញ្ចឹងណាបងប្អូនហើយញ៉ាំដូចមនុស្សធំមិនគឺអញ្ចឹងឯងញ៉ាំច្រើនជាងខ្ញុំទៀតផងហើយមើលទៅបងប្អូនដឹងហើយវីដេអូថ្ងៃនេះមានតែប៉ុណ្ណឹងអរគុណសម្រាប់ការទស្សនាbye bye.